កម្ពុជាចំណាយថវិកាជាង 3,000 លានដុល្លារវិនិយោគនិងអភិវឌ្ឍលើខេត្តចំនួន4ជាប់តំបន់ត្រីកោនសម្តេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាបានថ្លែងថារដ្ឋាភិបាលចំណាយថវិកាជាង 3,000 លានដុល្លារលើគម្រោងវិនិយោគចំនួន86គម្រោងសម្រាប់វិនិយោគនិងការអភិវឌ្ឍនិងអភិវឌ្ឍក្នុងខេត្តចំនួន4ជាប់តំបន់ត្រីកោនក្នុងកិច្ចប្រជុំកម្ពុជាកម្ពុជាឡាវវៀតណាម CLVDTA លើកទី11តាមរយៈប្រព័ន្ធវីដេអូនៅវិមានសន្តិភាពនាថ្ងៃទី9ខែធ្នូឆ្នាំ2020សម្តេចតេជោហ៊ុនសែនបានឲ្យដឹងថាការអភិវឌ្ឍតំបន់ត្រីកោនកម្ពុជាឡាវវៀតណាមមិនមែនជាបញ្ហាចម្លែកនោះឡើយការអភិវឌ្ឍតំបន់ត្រីកោននេះមានការចូលរួមចំណែកវិភាគទានពីប្រទេសជប៉ុនផងដែរសម្តេចតេជោហ៊ុនសែនបានមានប្រសាសន៍ថារាជរដ្ឋាភិបាលកម្ពុជាបានចំណាយថវិកាវិនិយោគនៅខេត្តទាំង4នៃកម្ពុជាក្នុងតំបន់ CLVDTA សរុបប្រមាណ 3,146 លានដុល្លារសហរដ្ឋអាមេរិកគិតត្រឹមខែតុលាឆ្នាំ2020សរុបអស់ប្រមាណ 3,146 លានដុល្លារសហរដ្ឋអាមេរិកគិតត្រឹមខែតុលាឆ្នាំ2020លើគម្រោងចំនួន86ដែលក្នុងនោះគម្រោងក្នុងវិស័យកសិកម្មកសិឧស្សាហកម្មមានចំនួន66គម្រោងដែលបានបង្កើតឱកាសការងារចំនួន 126,579 ជូនប្រជាពលរដ្ឋក្នុងតំបន់ឈឺក្បាលអញ្ចឹងបូដេនមិចបំបត្តិឈឺក្បាលយ៉ាងឆាប់រហ័សបូដេនមិចបំបត្តិឈឺក្បាលប៉ុលដេនមិចបំបត្តិឈឺក្បាលរោគប្រកាំងឆាប់រហ័សនិងប្រសិទ្ធភាពខ្ពស់សម្ដេចបានជួបបញ្ជាក់ថាជាលទ្ធផលនៃផលិតក្នុងស្រុកសរុបសម្រាប់ខេត្តទាំង4របស់កម្ពុជាក្នុងតំបន់ CLVDTA មានការកើនឡើងគួរឲ្យកត់សម្គាល់ប្រមាណ 12% ក្នុងឆ្នាំ2020នេះ